ពីភេសជ្ជៈដែលបងប្អូនអាចធ្វើលក់នៅស្រុកខ្មែរបានណាអានេះខ្ញុំមកវៀតណាមណានេះគេធ្វើជាកំប៉ុងចេះហើយគេដាក់អីបងប្អូនដឹងសារធាតុនឹងអីនេះបៃតងបៃតងបងប្អូនទាញមើលសារធាតុអីគេចឹងអានេះគេដាក់bubble tea បងប្អូនដឹងហើយមានក្នុងហ្នឹងមានមានគុជមានអីក៏ប៉ុន្តែអាបៃតងហ្នឹងគឺបាយដំណើបបាយដំណើបដែលគេដាក់ពណ៌បៃតងណាចឹងគេគេចូលគ្នាមកគេដាក់ជាកំប៉ុងចេះចឹងបងប្អូនអាចពេលដែលវេចខ្ចប់បងប្អូនដាក់កំប៉ុងចឹងឲ្យគេទៅឃើញស្អាតទេអញ្ចឹងគេថាពេលចាក់ល្បីរបស់គេនៅវៀតណាមអញ្ចឹងមើលខ្ញុំខ្ញុំសាកល្បងនេះបងប្អូនឃើញគេគេលាយឲ្យយើងអញ្ចឹងដើម្បីលាយឲ្យយើងអញ្ចឹងអញ្ចឹងអានេះជាស្រូវស្រូវដំណើបកដំណើបអញ្ចឹងកដំណើបកដំណើបដែលវានៅខ្ចីវាអត់ទាន់ដល់ទុំទេអត់ទាន់ទុំទេអញ្ចឹងគេយកអាកដំណើបខ្ចីហ្នឹងយកមកឲ្យគេដាក់បែរជាអាចលាយស្លឹកតយឲ្យពណ៌ហ្នឹងតែចាំមើលខ្ញុំភ្លក់មើល Huyền ơi, cắt phim vào bên trong em ơi. អញ្ចឹងអាហ្នឹងបបទីជាមួយនឹងកដំណើបហើយគេដាក់ពណ៌ហើយវាគេវេចខ្ចប់របៀបជាផងអញ្ចឹងបងប្អូនអាចធ្វើវាជាមួយបានការវេចខ្ចប់ទីមួយបងប្អូនមើលកំប៉ុងនៃវេចខ្ចប់ហ្នឹងងាយស្រួលអត់អត់កពុកអត់អីហើយវាប្លែកម្យ៉ាងមួយទៀតការច្នៃប្រឌិតទេប៉ុន្តែខ្ញុំគិតថាវាអត់អត់ខុសពីរសជាតិផ្សេងៗបានទេ។